ថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបលុប folder ពី desktop ដែលលោកអ្នកមិនអាច delete មិនអាច delete បានឧទាហរណ៍តើខ្ញុំមាន folder នេះមួយខ្ញុំ right click រួចហើយខ្ញុំចុច delete ពេលនេះវាមិនអាច delete បានឡើយវាចេញ try again ទោះបីខ្ញុំចុច try again many time ក៏វាមិនអាចលុបបានដូចនេះខ្ញុំសូមបង្ហាញលោកអ្នកពីរបៀបលុបយើងចូលទៅ start menu រួចយើងចុចពាក្យថា cmd ចុច enter ពីនោះ cmd វាលេចឡើងមកបន្តមកទៀតយើងចុចយើងវាយពាក្យថា cd space slash d space capital cColumn ចុចមកហើយនឹងសញ្ញានេះរួចហើយ useruser user រួចហើយចុចសញ្ញានេះមកហើយនឹង computer nameរួចហើយចុចសញ្ញានេះទៀត desktop រួចហើយចុច enter ពេលមកតាមទៀតយើងចុចយើងវាយពាក្យថា dDIR space slash ហើយនឹង h របស់ enter រួចហើយយើងចុចពាក្យថា DIRspace រួចហើយយើងចុចសញ្ញានេះ slash រួចហើយ q បន្តមកទៀតយើងចុច space slash ចុច s រួចហើយយើងវាយពាក្យថាតបទៅយើងចុច enter ឥឡូវកា folder ហ្នឹងវាបានបាត់ហើយបាទដើម្បីលុប folder ចេញពី desktop របស់លោកអ្នកគឺយើងប្រើតាមវិធី cmd ផសុំអរគុណដែលបានមើលវីដេអូខ្ញុំហើយនឹងសង្ឃឹមថាលោកអ្នកអាចធ្វើដូចនេះបានជាមួយនឹង desktop របស់លោកអ្នកឬក៏ laptop របស់លោកអ្នកនៅពេលដែលលោកអ្នកមិនអាចលុប folder ចេញពី computer screen បានបាទសូមអរគុណ